បាទអនុញ្ញាតគ្រប់នឹងជំរាបសួរទូទស្សនិកជនទាំងអស់ដែលជុំតាមដាននៅរកការផ្សាយផ្ទាល់នៅកាតព័របឋនញូបាទគណៈពេលដែរខ្ញុំបាទអភ័យសភាពបាទកំពុងធ្វើការផ្សាយផ្ទាល់ជាមួយករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងគឺបាទរវាងរថយន្ត2គ្រឿងបានប៉ះគ្នាបាទបណ្ដាលឲ្យរថយន្តរងការខូចខាតយ៉ាងដំណំតែម្ដងដែលជាឃើញហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺកើតឡើងបាទនៅវេលាម៉ោង 7:52 នាទីថ្ងៃទី13បាទខែធ្នូឆ្នាំ2019ដែលមានទីតាំងស្ថិតនៅតាមដងផ្លូវ1986បាទកើតនៅផ្លូវ1011ស្ថិតក្នុងសង្កាត់ភ្នំបៃថ្មីខណ្ឌសុខរិទ្ធិព្រុពេញបាទផ្លូវដល់ពេលនេះគឺបាទខាងរយន្តទាំងសងខាងបាទអែបបាទអែបបាទចំណាយរថយន្តអសសង្ខានបាទកំពុងធ្វើការអែបបាទខាងអំបានមានការកកស្ទះដល់ចរាចរណ៍ដន្តាផ្លូវ881ផងដែរតែជឃើញបាទគុណភាពចរាចរណ៍នេះគឺរវាងរថយន្ត2គ្រឿងបាទរថយន្ត1គ្រឿងគឺជាប្រភេទរថយន្តបាទចិញ្ចោអានេះវាមានបានទៀតគៀបនេះអត់មានអីទេតិចតូចអានេះឡានគេបាទរជនក្រុងបាទជាមួយរជន COV បាទនិយាយឃើញគឺបាទរកការកុយខាតបន្តិចបន្តួចទេប៉ុន្តែយើងឃើញថាភាគីអត់ចេះសងខាងបាទកំពុងតែធ្វើការចរចាគ្នាបាទគួរធ្វើការចរចាគ្នាមិនធ្ងន់ទេអរគុណបងបាទអរគុណច្រើនទៀតអរគុណបាទក្រុមការងារមកដល់កន្លែងកាត់ថែនេះយើងមើលអតិថិភាពស្មានតែប៉ះខ្លាំងដែលយើងមើលទីតាំងក្នុងសម្ភមនៃការខូចខាតគឺបាទបាទរងការខូចខាតបន្តិចមួយគួយទេតែអ្វីដែលយើងសំខាន់បាទអភិគីទាំងសងខាងបាទគាត់ធ្វើការចរចាគ្នាមិនត្រូវបាទយើងនឹងបាទរង់ចាំបន្តិចទៀតតើគាត់ដោះស្រាយបាទគ្នាបាទយ៉ាងណាដែរប្រិមិត្តបាទជួវិញករណីខាងលើនេះគឺមិនមានអ្នករលបុតទេបាទគឺខូចខាតតែបាទរជនបន្តិចបន្តួចប៉ុន្តែដោយសារគាត់ចរចាគ្នាមិនត្រូវបាទជានឹងរងចាំអស់គ្នាតែគាត់ធ្វើការដំណោះស្រាយជាមួយបាទអភិគីឆ្លងខាងយ៉ាងណាហើយយើងសូមបញ្ជាក់ផងដែរគឺរជនមួយគ្រឿងនេះគឺប្រភេទរជនបាទមក ACOV ដែលទៅស្លាលេខបាទភ្នំពេញ2/47/83បាទហើយជួវិញករណីគ្រោះថ្នាក់ចរាចរណ៍នេះតាមការបញ្ជាក់ពីបងប្អូនជាប្រវត្តិគឺរថយន្តតែពីរគ្រឿងនេះក៏គាត់ធ្វើដំណើរបាទក្នុងទិសដៅស្របទៅគ្នាបាទក្នុងទិសដៅពីការតលិចបាទហើយលោកមកដល់ចំណុចកាត់ហេតុហ្នឹងក៏បានប៉ះគ្នាបាទហើយរួមគៀគ្នាបន្តិចបន្តួចទេប៉ុន្តែដោយភិគីសំសងខាងគាត់ធ្វើការស្រួលគ្នាមិនត្រូវហើយយើងទៅតាមដាននៅមើលរថយន្តមួយគ្រឿងទៀតបាទចំណាយរថយន្តមួយគ្រឿងទៀតជាប្រភេទរថយន្តទេសចរដែលពាក់ស្លាកលេខបាទភ្នំពេញ 3/89/75 ហើយជឿញហើយទំហំនៃការខូចខាតគឺបន្តិចបន្តួចទេប្រិមិត្តបាទទំហំនៃការខូចខាតគឺបន្តិចតួចទេប៉ុន្តែអ្វីដែលសំខាន់ភាគីទាំងសងខាងគាត់និយាយគ្នាមិនត្រូវបាទហើយពេលនេះក៏មានកម្លាំងសមត្ថកិច្ចមូលដ្ឋានបាទចុះមកដល់កន្លែងកាត់ហេតុហើយហើយយើងនឹងរងចាំអស់គ្នាតើភាគីទាំងសងខាងធ្វើការដោះស្រាយរវាងគ្នាបាទដោះស្រាយតាមនីតិវិធីឬក៏យ៉ាងណាបាទតែនិយាយឃើញទំហំនៃការខូចខាតបន្តិចបន្តួចទេប៉ុន្តែនិយាយឃើញពីគីទាំងសងខាងដោយគាត់ធ្វើការចរចាគ្នាមិនត្រូវ
បាទអរគុណច្រើនមែនទែនដែលបងប្អូនខមមិនចូលរួមហើយយើងសូមបញ្ជាក់ទីតាំងដែលនៅចំណុចទីតាំងកន្លែងកោះហេតនេះគឺនៅតាមបណ្ដោយផ្លូវ1986បាទកាយនឹងផ្លូវ1011បាទក្នុងសង្កាត់ភ្នំបិថ្មីខណ្ឌសាសុករីត្រីភ្នំពេញដែលជាហេតុការណ៍គ្រោះចរាចរណ៍នេះគឺអាកាសឡើងកាលពីវេលាម៉ោង7បាទថ្ងៃទី13បាទខែធ្នូឆ្នាំ2019បាទយើងឃើញដល់ពេលនេះពាក្យគេសង្ខាបាទគាត់កំពុងធ្វើការចរចាគ្នាសិក្សាបាននៅពេលនេះភាគីទាំងសងខាងបាទគាត់កំពុងធ្វើការចរចាគ្នាដោយនៅបាទអែបមានទាំងសមត្ថកិច្ចបាទមូលដ្ឋានបាទចុះមកដល់កន្លែងកាត់ហាត់ហើយបាទនៅធ្វើឲ្យភាគីធ្វើការដោះស្រាយគ្នាផងដែរហើយយើងសូមបញ្ជាក់ផងដែរជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដែលរថយន្តប៉ះគ្នាបន្តិចបន្តួចនេះអ្វីដែលមិនសំខាន់ទេប្រិមិត្តបាទគឺបាទជាត្រៃប៉ះពីនេះគឺបន្តិចបន្តួចទេតែអ្វីដែលសំខាន់បាទចង់ឲ្យគាត់ទាំងពីរនឹងធ្វើការចរចាគ្នាបាទដើម្បីបញ្ចប់រឿងនៅកន្លែងដោយយើងមើលអតិថិភាពកន្លែងកាត់ហេតុដោយសារប៉ះពីនេះបន្តិចបន្តួចទេបាទយើងចាំមើលតើភាគីទាំងសងខាងបាទគាត់នឹងមានវិធានការដោះស្រាយជាមួយគ្នាយ៉ាងណាឬបាទគាត់ចរចាគ្នាមិនត្រូវបាទនឹងសមត្ថកិច្ចនឹងធ្វើតាមច្បាប់ផងដែរទៅមើលអាឡាយបើគេកាប់រៀនមករៀនមួយទឹកមួយទឹកស្អប់ក្នុងមួយទឹកហ៎អូលូតែយើងឡាយហ្នឹងហើយតែងចុយអូនេះហ្នឹងចាបាទនៅណាដែរបងបាទទីតាំងនៅចំណុចកាត់ហេតុបាទគឺនៅតាមបណ្ដោយផ្លូវ1086បាទកាយនឹងផ្លូវ1011ក្នុងសង្កាត់ភ្នំបិថ្មីខណ្ឌសាសុកទីភ្នំពេញដែលគ្រោះថ្នាក់ចរាចរណ៍នេះគឺបាទរវាងរថយន្តក្រុងនិងរថយន្ត CRV បាទបានប៉ះគ្នានៅនឹងបាទក្រាសាំងបាទទូលមុខទី8កាយយូរតែម្ដងបាទបាទប្រិមិត្តទូទស្សនិកជនបាទរងយើងរងចាំមើលតើភាគីទាំងសងខាគាត់ធ្វើការដោះស្រាយគ្នាយ៉ាងណាបាទយើងសូមបញ្ជាក់ផងដែរជួយវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺប៉ះគ្នាបន្តិចបន្តួចទេបាទគឺស្នាមរបកថ្នាំហើយកពិតបន្តិចបន្តួចទេប៉ុន្តែអ្វីដែលសំខាន់គឺគាត់មិនបាទគាត់ដោះស្រាយគ្នាមិនចេញដោយភាគីមួយបាទភាគីទាំងសងខាបកែកយកឈ្នះរៀងខ្លួនរយ៉ាងទៅបានទៀតរយ៉ាងទៅបានទៀតចាំចាំគេមកទៅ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 ទ
បាទហើយយើងបាទបងប្អូនទូទស្សនិកជនដែលទស្សនានឹងការចូលរួមមើលការផ្សាយរបស់គេហត្ថពលថ្នាក់ញូបាទសូមតាជួយឲ្យខមមិនម្នាក់ម៉ាត់មកតើឲ្យជួយវិញករណីខាងលើនេះគាត់ចង់គាត់ដោះស្រាយរបៀបណាតើយើងឃើញមើលអតិថិភាពកន្លែងកាត់ហាត់នេះគឺបាទការប៉ះពៀគ្នាបន្តិចបន្តួចទេបាទប៉ះគ្នាបន្តិចបន្តួចទេអ្វីដែលសំខាន់គឺគាត់ចរចាគ្នាមិនត្រូវបាទយើងឃើញគឺប៉ះគ្នាបន្តិចបន្តួចទេដែលអ្វីដែលតាមខ្ញុំគិតគឺបាទចង់ឲ្យគាត់គឺថាសម្រួលសម្រួលគ្នាបាទសម្រួលគ្នាម៉ានតងម៉ានតងម៉ានបាទគាត់សុំស្មើគ្នាបាទស្មើគ្នាបាទប្រិមិត្តអតុតិជនបាទគឺថានៅពេលនេះគឺអភិគីសំខាន់បាទគាត់ធ្វើការចរចាគ្នាដោយធ្វើការសម្របគ្នាបាទទៅរៀងខ្លួនផងដែរបាទអរគុណណាស់ប្រិមិត្តដែលទស្សនារកការផ្សាយតនៅកេតពរអធ្នានយូបាទគណៈពេលនេះខ្ញុំបាទអភិសុភាពសូមមកចប់ការ live ពេលនេះបាទរកកំហុសបាទខុសឆ្គងអធិប្បាយណាមួយមិនសំលុំសូមមេត្តាអខន្តភាពទូផងហើយព័ត៌មាននេះដែលយើងបានស្ដាប់បាទច្បាស់ហើយបាទជុំវិញករណីចរាចរណ៍បន្តិចបន្តួចនេះគឺគាត់បានចរចាគ្នាហើយដើម្បីចប់រឿងនៅកន្លែងដោយបាទទៅរៀងខ្លួនបាទអរគុណណាស់ប្រិមិត្តដែលទស្សនាការផ្សាយរបស់កេតពរថ្នោញូដែលរៀបការដោយខ្ញុំអធិភាពសូមមកចប់ការ live ពេលនេះបាទសូមអរគុណនិងសូមរំលឹក